រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន iPhone 8 Plus មួយគ្រឿងដែលវាមានបញ្ហាជាប់កោដៃហើយសម្រាប់ទូរស័ព្ទនេះដែរគឺជាប់កោដៃហើយគឺវាមាន iCloud ពុកម៉ែបងប្អូនសម្រាប់ទូរស័ព្ទដែលមានបញ្ហាជាប់កោដៃគឺយើងធ្វើការបុក program វាងាយស្រួលទេតែសម្រាប់ទូរស័ព្ទដែលមាន iCloud នេះគឺយើងរៀងពិបាកធ្វើបន្តិចពុកម៉ែបងប្អូនយើងអត់អាចបុក program ឆៅឆៅយកដូចបុក program ដែលទូរស័ព្ទដែលមិនមានបញ្ហាជាប់ iCloud ចឹងណាពុកម៉ែបងប្អូនហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាទូរស័ព្ទជាប់ iCloud ហើយមានកូដដៃពុកម៉ែបងប្អូនកុំតន់អាបុក program ណាពុកម៉ែបងប្អូនពេលដែលពុកម៉ែបងប្អូនបុក program ទៅគឺពេលដែលយើងធ្វើការ bypass ទៅគឺអត់អាចប្រើប្រាស់ SIM បានទេអញ្ចឹងពុកម៉ែបងប្អូនដែលមានបញ្ហាជាប់កូដដៃហើយពុកម៉ែបងប្អូនជាប់ iCloud ពុកម៉ែបងប្អូនកុំតន់អាបុក program ពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈលេខ Telegram ដែលមាននៅខាងក្រោមវីដេអូអាចសាកសួរព័ត៌មានបានណាពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់ iPhone 7 Plus 8 Plus មួយគ្រឿងនេះគឺវាមានបញ្ហាអញ្ចឹងពុកម៉ែបងប្អូនដូចតែខ្ញុំបានរៀបរាប់ពីដើមវីដេអូហ្នឹងហើយសម្រាប់ការធ្វើរបស់យើងក៏យើងប្រើប្រាស់ tool សម្រាប់ធ្វើណាគឺយើងធ្វើការ backup passcode យកទៅទុកសិនបន្ទាប់មកគឺយើងធ្វើការបុក program ពេលដែលយើងធ្វើការបុក program ហើយគឺយើង restore passcode នឹងមកវិញមកដូចនៅក្នុងវីដេអូហ្នឹងបងប្អូនហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាទូរស័ព្ទដែលមានបញ្ហាដូចនៅក្នុងវីដេអូនេះពុកម៉ែបងប្អូនអាចទំនាក់ទំនងសាកសួរព័ត៌មានតាមរយៈលេខ Telegram ដែលមាននៅខាងក្រោមវីដេអូណាពុកម៉ែបងប្អូនហ្នឹងហើយទូរស័ព្ទម្ដើមនេះគឺវាធ្វើរៀងសាំញ៉ាំទេពុកម៉ែបងប្អូនក៏ប៉ុន្តែធ្វើបានអ្វីដែលជាចាំបាច់ហ្នឹងពុកម៉ែបងប្អូនត្រូវការ backup passcode ណាធ្វើម៉េច backup passcode វាឲ្យបាន backup passcode បានហើយពុកម៉ែបងប្អូនចង់ធ្វើម៉េចលើវាក៏បានដែរពុកម៉ែបងប្អូនចង់រាយក៏បានធ្វើម៉េចក៏បានបន្ទាប់មកគឺយើងធ្វើការ restore passcode មកវិញគឺទូរស័ព្ទហ្នឹងអាចប្រើប្រាស់បានហើយណា iCloud វាមិនមែនជាបញ្ហាទេពេលដែលយើងធ្វើបានណាពុកម៉ែបងប្អូនហ្នឹងហើយសម្រាប់ទូរស័ព្ទម្ដើមនេះដូចពុកម៉ែបងប្អូនបានឃើញអញ្ចឹងគឺយើងធ្វើការពីដំណាក់កាលមួយទៅដំណាក់កាលមួយគឺយើងធ្វើការជាមួយកម្មវិធី Unlock Tool ណាហ្នឹងហើយមួយទៀតពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាចង់ប្រើប្រាស់កម្មវិធី Unlock Tool ពុកម៉ែបងប្អូនអាចសាកសួរព័ត៌មានតាមរយៈលេខ Telegram ហ្នឹងដែរណាពុកម៉ែបងប្អូនគឺយើងមានសេវាកម្ម Activate Unlock Tool ហ្នឹងណាហើយសម្រាប់ទូរស័ព្ទម្ដើមនេះគឺយើង backup passcode ហើយគឺយើងធ្វើការ erase ហើយពុកម៉ែបងប្អូនពុកម៉ែបងប្អូនបានឃើញទេហើយសម្រាប់ step នីមួយនីមួយពុកម៉ែបងប្អូនអាច stop មើលខ្លួនឯងបានណាគឺយើងមិនសម្រាយទៅទេពុកម៉ែបងប្អូនគឺវារៀងវែងឆ្ងាយអញ្ចឹងពុកម៉ែបងប្អូនអាច stop មើលបានណាសម្រាប់ step យើងធ្វើកុំឲ្យខុស step វាទៅអត់អីហ្នឹងហើយឃើញវាចេញអលុតចេញអលុតអញ្ចឹងពុកម៉ែបងប្អូនគឺ program វាអត់ត្រូវពុកម៉ែបងប្អូនយើងធ្វើការ erase ទៅគឺវាអត់ចេញអញ្ចឹងយើងធ្វើការបុក program វាមួយសិនណាហើយសម្រាប់ការបុក program នោះដែរយើងមិនបាច់ភ័យទេពេលដែលយើងបានធ្វើការ backup passcode ហើយគឺអត់ខ្វល់ទេគឺយើងចង់បុកទៅណាក៏យើងអាច restore passcode នឹងមកវិញបានដែរបោះឥឡូវយើងធ្វើការបុក program អញ្ចឹងនៅក្នុងវីដេអូនេះយើងកាត់បន្តិចណាពុកម៉ែបងប្អូនគឺយើងកាត់ចោលបន្តិចវាអាចជាវែងវីដេអូបុក program ពុកម៉ែបងប្អូនសម្រាប់ iPhone ពុកម៉ែបងប្អូនដឹងហើយហ្នឹងហើយពុកម៉ែបងប្អូនឥឡូវយើងធ្វើការបុក program បានជោគជ័យ100%ហើយពុកម៉ែបងប្អូនហើយសម្រាប់ការបុក program នេះដែរគឺអត់មានអីពិបាកទេពុកម៉ែបងប្អូនណាឥឡូវយើងទៅ activate ម៉ាស៊ីនហ្នឹងមើលពុកម៉ែបងប្អូនតើវាជាប់ iCloud មែនឬអត់ហើយយើងអាងតែធ្វើដំណាក់កាលយើងបន្តទៅទៀតហើយសម្រាប់ទូរស័ព្ទនេះគឺវានេះពុកម៉ែបងប្អូនចាំមើលតាមការចាក់ស្ដែងទៅពេលដែលយើងធ្វើការបុក program ហើយគឺយើង activate អត់ទៅទេពុកម៉ែបងប្អូនដឹងស្រាប់ហើយគឺមាន iCloud គឺវានៅកាំងត្រឹម iCloud ហ្នឹងកាំងត្រឹម Hello ហ្នឹងនេះសម្រាប់ពេលដែលមាន iCloud គឺវាទេ mail iCloud អញ្ចឹងពុកម៉ែបងប្អូននេះដូចនៅក្នុងវីដេអូហ្នឹងនេះគឺវាទេវាបង្ហាញ function នៅក្នុង menu អីយើងអញ្ចឹងអញ្ចឹងយើងបាន backup passcode ហើយឥឡូវយើងធ្វើការ restore passcode ចូលវិញហើយដំណាក់កាលការ restore passcode ចូលវិញនេះគឺ step ដដែលដដែលដូចទី1ដែរពុកម៉ែបងប្អូន។ គឺដូចជា step ទី1នឹងដែរទេគឺយើងចុចមិនមែន download mode ទេ DFU mode ណាបងប្អូនយើងចុចចូល DFU mode ហើយបន្តមកគឺយើងយក step ដដែលដដែលហើយសម្រាប់ទូរស័ព្ទនេះគឺ version 16.7.1បងប្អូន17.1អញ្ចឹងក្នុង unlock tool ក៏វាមាន version ហ្នឹងដែរពុកម៉ែបងប្អូនយកតែ version ហ្នឹងមក version 17ហ្នឹងនេះដូចក្នុងអាបន្ទាត់ពណ៌ខៀវហ្នឹងបងប្អូនបន្ទាប់មកគឺយើងធ្វើការរងចាំសិនណាកន្លែងហ្នឹងដើម្បីឲ្យវាធ្វើការ step ទី1ឲ្យហើយអាហ្នឹងខ្ញុំហៅ step ទី1ចុះបងប្អូនគឺវាធ្វើការ reboot ម៉ាស៊ីនហ្នឹងឲ្យចូលជាមួយកម្មវិធី unlock tool ណាហើយបន្តមកបងប្អូនសង្កេតមើលនេះបងប្អូនសង្កេតមើលក្នុងកម្មវិធីយើងវានៅ connect ណាបងប្អូនអញ្ចឹងយើងចុច reboot ពុកម៉ែបងប្អូនយើងចុច reboot មកបន្តមកពុកម៉ែបងប្អូនចុចនេះពេលដែលចុច reboot ហើយពុកម៉ែបងប្អូនយកដៃពុកម៉ែបងប្អូនចុច volume ខាងក្រោមពុកម៉ែបងប្អូនណានេះដាច់ឃើញទេពុកម៉ែបងប្អូនដល់ពេលវាដាច់អញ្ចឹងពុកម៉ែបងប្អូនវាអត់ចូលវិញទេវាអត់ connect ចូលទេអញ្ចឹងពុកម៉ែបងប្អូនយកដៃពុកម៉ែបងប្អូនចុច volume ខាងក្រោមរបស់ទូរស័ព្ទហ្នឹងគឺយើងចាំយូរហើយគឺអត់ចូលហើយនេះយើងយកដៃហ្នឹងចុច volume ទូរស័ព្ទហ្នឹង volume នេះពុកម៉ែបងប្អូនពេលដែលពុកម៉ែបងប្អូនចុចមកកឹកអញ្ចឹងទៅគឺវា load ចូល recovery mode យ៉ាងណាពេលដែល load ចូល recovery mode កម្មវិធី unlock tool យើងធ្វើដំណើរការតទៅទៀតហើយអញ្ចឹងនៅក្នុងដំណាក់កាលហ្នឹងគឺពុកម៉ែបងប្អូនចំណាំណាពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនអត់បានចុច volume ខាងក្រោមដូចខ្ញុំមិញទេគឺវាទៅទេគឺវាអត់ធ្វើការboot ចូលទេណាបងប្អូនហើយសម្រាប់ពុកម៉ែបងប្អូនដែលធ្វើខុសហើយអាចធ្វើម្ដងទៀតបានអត់អីទេយើងបាន backup passcode ហើយដូចនៅត្រង់នេះអញ្ចឹងគឺយើងអត់ត្រូវចុច backup passcode យកតែម្ដងទេយើងចុច fix mode នេះពុកម៉ែបងប្អូនអញ្ចឹងគឺវាអត់ដើរទេពុកម៉ែបងឃើញទេគឺយើងចុចខុសតែយើងអាចធ្វើម្ដងទៀតបានវាអត់មានជាបញ្ហាទេតែបើសិនជាពុកម៉ែបងប្អូនបុកខុសហើយកែលែងឡើងពុកម៉ែបងប្អូនបុក program ម្ដងទៀតគឺយើងធ្វើបានដូចគ្នាណាអញ្ចឹងពេលដែលពុកម៉ែបងប្អូនធ្វើឲ្យពុកម៉ែបងប្អូនកុំភ័យវាមិនមានបញ្ហាទេនេះឥឡូវខ្ញុំចុច fix mode សិនពេលដែលចុចអានឹងហើយគឺវាធ្វើដំណើរការមកដំណាក់កាលទៀតហើយបន្តមកគឺយើង back up passcode ជាចុងក្រោយរបស់យើងគឺធ្វើតែប៉ុណ្្នឹងទេម៉ែបងប្អូនហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាទូរស័ព្ទដែលមានបញ្ហាដូចនៅក្នុងវីដេអូណាពុកម៉ែបងប្អូនកុំភ្លេចតំណាក់តំណងតាមរយៈ Telegram ដែលមានខាងក្រោមវីដេអូណាអាចសាកសួរព័ត៌មានបានហ្នឹងហើយពុកម៉ែបងប្អូនឥឡូវការធ្វើរបស់យើងបានជោគជ័យ100%ហើយយើងទៅធ្វើការ activate ទូរស័ព្ទមើលគឺវាទៅអត់ហើយសម្រាប់ពុកម៉ែបងប្អូនដែលមានទូរស័ព្ទដែលមានបញ្ហាអញ្ចឹងគឺយើងអាចធ្វើបានពុកម៉ែបងប្អូនគឺមិនសូវជាមានបញ្ហាទេគឺយើងធ្វើបានច្រើនទូរស័ព្ទដែរហើយគឺពុកម៉ែបងប្អូនអាចចូលឆែកនៅក្នុងវីដេអូបានគឺសម្រាប់ទូរស័ព្ទដែលមានបញ្ហា iCloud យើង bypass យើងអីយើងធ្វើបានច្រើនហ្នឹងហើយពុកម៉ែបងប្អូនគឺយើងចុចបានប៉ុណ្ណេះយើងមានសង្ឃឹមថាចាញ់ហ្នឹងពុកម៉ែបងប្អូនគឺអត់មានអីទៀតទេគឺវាលែងជាប់ iCloud ហើយអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page like share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា។